មូលហេតុដែល Spider-Man ក្លាយជា Superhero ដ៏ល្បីល្បាញនឹងមិនមែនត្រឹមតែតួអង្គ Peter Parker ឬក៏សាច់រឿងរបស់គាត់នោះទេប៉ុន្តែផ្នែកមួយដែលគួរឲ្យចាប់អារម្មណ៍នឹងគឺតួអាក្រក់ឬក៏ Rogue Gallery របស់ Spider-Man នឹងឯងដោយ Super Villain របស់គាត់មួយមួយនឹងគឺសិតតែលយលយនិងគួរឲ្យចាប់អារម្មណ៍ខ្លាំងហើយយើងក៏បានជួបជាមួយនឹងពួកគេច្រើននេះហើយដែរដូចជា Green Goblin, Doctor Octopus មនុស្សអគ្គិសនី Electro មនុស្សបង្គួយ Lizard មនុស្សខ្សាច់ Sandman, The Vulture, Mysterio, Morbius ឬក៏មនុស្សបិសាច Symbiote Venom អីជាដើមដូច្នេះហើយនៅក្នុងថ្ងៃនេះគឺយើងនឹងមកមើលសាច់រឿងនៃ Super Villain របស់ Spider-Man ពីរនាក់ទៀតដូចជាអ្នកប្រមាញ់ព្រៃ Kraven the Hunter ឬក៏បរិសសារមាស Rhino ផងដែរដូច្នេះចង់ដឹងថាសាច់រឿងយ៉ាងណាខ្លះគឺយើងចូលមកមើលទាំងអស់គ្នា សាច់រឿងនេះដែរគឺចាប់ផ្ដើមឡើងមកដល់យើងណែនាំមកស្គាល់បងប្អូនប្រុសពីរនាក់ឈ្មោះ Sergei Kravinoff ហើយនិង Dmitry ក៏ដូចជាឪពុករបស់គាត់ Nikolai Kravinoff ហើយបងប្អូនប្រុសពីរនាក់នឹងគឺជិតស្និទ្ធក៏ដូចជាស្រឡាញ់ម្ដាយជាងដោយសារតែឪពុកវិញគឺជាមនុស្សដ៏សាហាវព្រៃផ្សៃជាពិសេសនឹងគាត់គឺជាឧក្រិដ្ឋជនរ៉ូស៊ីជួញដូរគ្រឿងញៀនដ៏ធំម្នាក់ប៉ុន្តែនៅក្នុងថ្ងៃមួយម្ដាយរបស់ Sergei នឹងគឺបានស្លាប់បាត់បង់ជីវិតដោយសារតែការធ្វើអតិឃាតរីឯ Nikolai ដែលជាឪពុកវិញបែរជាមិនខ្វល់ជាមួយនឹងប្រពន្ធគាត់នោះទេនិងបន្ទោសថានាងជាមនុស្សទន់ខ្សោយទៅវិញបានជាសម្លាប់ខ្លួនបែបនេះហើយដោយសារតែចង់លត់ដំកូនប្រុសឲ្យក្លាយទៅជាមនុស្សរឹងមាំក្លាហាននិងអស្ចារ្យម្នាក់ Nikolai ក៏បាននាំអ្នកទាំងពីរធ្វើដំណើរទៅដេញប្រមាញ់សត្វព្រៃជាមួយនឹងគាត់ផងដែរដោយសារតែគាត់នឹងគិតថាការដេញប្រមាញ់សម្រាប់សត្វសាហាវបែបនេះនឹងធ្វើឲ្យខ្លួនរបស់ពួកគេនឹងកាន់តែពូកែកាន់តែសាហាវដូចគ្នាហើយនៅក្នុងពេលថ្មីៗនេះ Nikolai នឹងគឺបានលេចលឺពីដំណឹងសត្វតោមួយក្បាលឈ្មោះ Za ដែលមានអំណាចនិងសាហាវខ្លាំងក្លាមែនទែនបានសម្លាប់មនុស្សអស់ពី3000នាក់ឯណោះដូច្នេះហើយគាត់ក៏បដិញ្ញាចិត្តចង់ដេញប្រមាញ់សត្វតោមួយនោះឲ្យបានហើយចៃដន្យអីក្នុងពេលនោះដែរ Sergei និងប្អូនប្រុសរបស់គាត់ Dmitry នឹងក៏បានទៅប្រទះជាមួយនឹងសត្វតោមួយក្បាលនោះផងដែរហើយ Sergei នឹងក៏ប្រញាប់ដេញប្អូនប្រុសរបស់គាត់ឲ្យរត់ចាកចេញទៅចំណែកឯខ្លួនវិញក៏ត្រូវបានសត្វតោនឹងហក់មកខាំយកខាំយកតែម្ដងរបួសពេញខ្លួនហើយមិនតែប៉ុណ្ណោះវានឹងក៏បានចាប់ខាំនិងពំ Sergei យកទៅផងដែរប៉ុន្តែសត្វតោមួយនឹងហាក់ដូចជាមានញៀនពិសេសជាមួយនឹង Sergei យ៉ាងម៉េចទេវានឹងគឺមិនបានសម្រាប់គាត់ឡើយបានត្រឹមតែខាំនិងរត់តែប៉ុណ្ណោះស្របពេលនោះដែរនៅទីនោះយើងក៏បានណែនាំមកស្គាល់នារីវ័យក្មេងម្នាក់ឈ្មោះ Calypso ហើយខ្សែស្រឡាយនៃគ្រួសាររបស់នាងនឹងគឺជាប់ជាមួយនឹងមន្តអាគមក៏ដូចជាអំពើធ្មប់ផងដែរហើយចៃដន្យអី Calypso នឹងក៏បានទៅប្រទះឃើញសត្វតោមួយក្បាលនឹងបានពំ Sergei មកទម្លាក់ចោលនៅក្បែរនោះអញ្ចឹងហើយទើប Calypso ក៏បានយកថ្នាំបុរាណមួយបន្សល់ពីលោកយាយរបស់ខ្លួននឹងទៅបញ្ច្រកឲ្យ Sergei ផឹកផងដែរក្រែងលោអាចជួយព្យាបាលរបួសគាត់បានក្រោយមកទៀតយើងក៏បានរកឃើញផងដែរដោយសារតែឈាមនៃសត្វតោសាក៏ដូចជាការលីឡំជាមួយនឹងថ្នាំបុរាណបានពី Calypso នឹង Sergei នឹងមិនត្រឹមតែអត់ស្លាប់បាត់បង់ជីវិតនោះទេគាត់នឹងក៏ងើបឡើងមកទទួលបាននូវសមត្ថភាពពិសេសដូចជាសត្វព្រៃអញ្ចឹងដោយកែវភ្នែកត្រចៀកច្រមុះអីហ្នឹងគឺសិតតែកើនធម៌ពលពិសេសហត់បានឆ្ងាយនៅស្ដាប់បានច្បាស់រីឯកម្លាំងកាយក៏ខ្លាំងក្លានិងរហ័សរហួនថែមទៀតផងនិងជាពិសេសនឹង Sergei ហាក់ដូចជាមានញៀនអាចទំនាក់ទំនងនិងគ្រប់គ្រងសត្វព្រៃកើតចំណែកឯសត្វតោមួយក្បាលនោះវិញក៏ត្រូវបាន Nikolai ដែលជាឪពុក Sergei នឹងបានដេញប្រមាញ់និងសម្លាប់វាចោលបានសម្រេចផងដែរហើយក៏បានប្រាប់ Sergei និងបង្រៀនគាត់ថាទោះជាសត្វតោសាហាវប៉ុណ្ណាក៏ដោយមនុស្សនឹងគឺសាហាវខ្លាំងជាងសត្វតោទៅទៀតចំណែកឯ Sergei វិញដោយសារតែមិនអាចទ្រាំរស់នៅជាមួយនឹងឪពុកដែលមានចរិតសាហាវព្រៃផ្សៃក៏ដូចជាការងារជាអ្នកជួញដូរគ្រឿងញៀននេះទៀត Sergei ក៏សម្រេចចិត្តរត់ចាកចេញពីផ្ទះតែម្នាក់ឯងផងដែរនិងទុកឲ្យ Dmitry ដែលជាប្អូនប្រុសរបស់គាត់នឹងរស់នៅជាមួយនឹងឪពុកម្នាក់ឯងហើយបន្តមកទៀត Sergei ក៏បានទៅរស់នៅនៅកន្លែងតំបន់ថែរក្សាសត្វព្រៃមួយនៅប្រទេសរុស្ស៊ីដែលជាស្រុកកំណើតម្ដាយរបស់ខ្លួនរយៈពេល16ឆ្នាំក្រោយមកនៅពេលនេះ Sergei នឹងគឺបានប្រើប្រាស់សមត្ថភាពពិសេសរបស់គាត់តាំងខ្លួនធ្វើជាអ្នកប្រមាញ់ម្នាក់ហើយជាពិសេសគឺបានហៅខ្លួនឯងថា Kraven ហើយ Sergei នឹងគឺតែងតែដេញប្រមាញ់ពួកអាក្រក់ពួកក្រជនធំធំពីពេញពិភពលោកពួកជួញដូរគ្រឿងញៀនឬក៏អ្នកជួញដូរសម្រាប់សត្វព្រៃខុសច្បាប់អីជាដើមហើយក្នុងពេលមួយ Sergei គឺបានបន្លំខ្លួនធ្វើជាអ្នកទោសដើម្បីចូលទៅកាន់មន្ទីរឃុំឃាំងមួយនៅប្រទេសរុស្ស៊ីហើយក៏បានសម្លាប់អ្នកជួញដូរអាវុធខុសច្បាប់ម្នាក់នៅក្នុងនោះផងដែរបន្តមកទៀត Sergei ក៏បានត្រឡប់ធ្វើដំណើរទៅកាន់ទីក្រុងលន់ដុនវិញផងដែរដោយសារតែថ្ងៃកំណើតប្អូនប្រុសរបស់គាត់ Dmitry ហើយទោះជាស្អប់មកឪពុកនឹងមិនចង់ជួបគាត់ក៏ដោយ Sergei នឹងក៏នៅតែចូលរួមដែរដោយសារតែគាត់ជាមួយនឹងប្អូនប្រុស Dmitry នេះគឺស្រឡាញ់គ្នាមែនទែនហើយក្នុងពេលហ្នឹងគាត់នឹងក៏ ក៏បានទៅស្វែងរកក៏ដូចជាជួបជាមួយនឹង Calypso ដែលបានជួយជីវិតតាំងពីក្មេងហ្នឹងនិងបានសួរផងដែរថាថ្នាំដែលនាងធ្លាប់បញ្ច្រកឲ្យគាត់ផឹកកាលពីមុនហ្នឹងគឺជាអីដែរនិងមានទៀតឬអត់ហើយនាងក៏បានតបទៅវិញដែរថាវានឹងគឺជាថ្នាំបុរាណបានពីលោកយាយរបស់ខ្លួនហើយខ្សែស្រឡាយគ្រួសារនាងនឹងគឺចេះខាងវេទមន្តក៏ដូចជាខាងអំពើធ្មប់អីជាដើមហើយបច្ចុប្បន្នហ្នឹង Calypso គឺធ្វើការជាមេធាវីម្នាក់និងចង់បង្ក្រាបពួកអាក្រក់ផងដែរប៉ុន្តែសំណាញ់ច្បាប់របស់នាងនេះគឺហាក់ដូចជាមិនសូវជាមានឥទ្ធិពលប្រហែលឡើយចំណែក Sergei ក៏បានតបទៅវិញព្រោះតែសំណាញ់ច្បាប់មិនសូវមានឥទ្ធិពលនឹងហើយបានជាគាត់ដេញតាមប្រមាញ់សម្រាប់ពួកវាចោលតែម្ដងហើយបើសិនជាមានពួកអាក្រក់ណាជាប់ឈ្មោះនៅក្នុងបញ្ជីរបស់ Sergei ហើយគឺមិនអាចរត់ផុតទៅណារួចនោះទេព្រោះតែ Sergei នឹងគឺជាកំពូលអ្នកប្រមាញ់ដេញតាមតលតែបានបន្តមកទៀតយើងក៏បានណែនាំមកស្គាល់បរិម្នាក់ឈ្មោះ Alexei Sesevich ដែលគាត់នឹងក៏ជាបងធំឧក្រិដ្ឋជនម្នាក់ដែរហើយក៏បានដឹងខ្លួនថាមិនយូរមិនឆាប់ Kraven the Hunter ប្រាកដជាមកដេញប្រមាញ់រកខ្លួនជាមិនខានអញ្ចឹងហើយគឺមានតែរកវិធីសម្រាប់ Kraven ម្នាក់នោះមុនហើយចំពោះ Alexei ម្នាក់នេះវិញគាត់នឹងគឺមានជំងឺប្រចាំកាយតាំងពីយូរមកហើយនឹងរកថ្នាំព្យាបាលមិនជានោះទេប៉ុន្តែក្នុងថ្ងៃមួយគឺបានទៅជួបជាមួយអ្នកវិទ្យាសាស្ត្រម្នាក់ហើយក៏ស្ម័គ្រចិត្តប្រគល់ខ្លួនទៅពិសោធន៍ដើម្បីព្យាបាលរាងកាយនិងទទួលបានកម្លាំងយ៉ាងខ្លាំងក្លាហើយអ្វីដែលនឹកស្មានមិនដល់នោះដោយសារតែការពិសោធន៍មួយនេះ Alexei Sesevich នឹងក៏បានកើននៅរូបរាងកាយដូចជាសត្វរមាសអញ្ចឹងដោយមានរបស់គាត់នឹងគឺឡើងធំស្បែកគឺក្រាស់ខ្មឹកដូចជារមាសកាប់មិនមុតដុតមិនឆេះឡើយហើយ Alexei នឹងគឺត្រូវតែបញ្ចូលសេរ៉ូមនិងចាក់ថ្នាំជាប្រចាំដើម្បីរក្សារូបរាងកាយនៅជាមនុស្សធម្មតាបើមិនអញ្ចឹងនោះទេគាត់នឹងប្រាកដជាប្រែកាឡាទៅជា Rhino ជាមិនខានបន្តមកទៀត Alexei ក៏បានទៅស្វែងរកនិងជួលកំពូលឃាតករម្នាក់ហៅថា The Foreigner ឲ្យទៅដេញតាមស្វែងរកនិងសម្លាប់ Kraven the Hunter នឹងផងដែរហើយ The Foreigner នេះគឺមានសមត្ថភាពពិសេសជំនាញខាងសណ្ដំនិងបន្ទន់ចិត្តដើម្បីសម្លាប់សត្រូវរបស់គាត់បន្តមកទៀត Alexei នឹងគឺស្រាប់តែទទួលបានសារពីជនអាចកំបាំងម្នាក់ផ្ញើវីដេអូមកឲ្យគាត់និងបង្ហាញថា Kraven the Hunter នឹងការពិតទៅគឺ Sergei Kravinoff កូនប្រុសរបស់ Nikolai Kravinoff អញ្ចឹងហើយទើប Alexei ក៏បានបញ្ជូនកូនចៅជាច្រើននាក់ឲ្យទៅចាប់ជំរិត Dmitri ផងដែរដើម្បីយកមកធ្វើជាអន្ទាក់សម្រាប់ដាក់ Sergei ចំណែក Sergei វិញនៅពេលដែលឃើញប្អូនរបស់ខ្លួនត្រូវបានគេចាប់ជំរិតបែបនេះក៏ព្យាយាមខំប្រឹងរត់ដេញតាមឡើងពេញទីក្រុងទៅហើយហើយដោយសារតែមានសមត្ថភាពពិសេសគាត់នឹងគឺផ្លាស់ទីលឿនខ្លាំងមែនទែនពីមួយកន្លែងទៅមួយកន្លែងប៉ុន្តែពួកអាក្រក់ទាំងហ្នឹងក៏បានទាញ Sergei វិញទម្លាក់ចូលទៅក្នុងទឹកទន្លេហើយវាក៏បានហោះរត់ទៅបាត់បន្តមកទៀត Sergei នឹងក៏បានទៅស្វែងរក Calypso ផងដែរដើម្បីឲ្យនាងនឹងគឺជួយស្វែងរកមើលថានរណាគេគឺជាអ្នកចាប់ជំរិតប្អូនប្រុសរបស់គាត់ហើយដោយសារតែ Sergei នឹងគឺមានញាណពិសេសគាត់នឹងគឺអាចចំណាំមុខមាត់រូបរាងសម្លេងបានយ៉ាងច្បាស់ច្បាស់ផងដែររួច Calypso ក៏បានជួយគាត់រកឃើញពីទីតាំងពួកអាក្រក់នៅប្រទេសទួរគីឯណោះហើយក្រោយពីដឹងទីតាំងរបស់ពួកវាហើយ Sergei Kravinoff នឹងក៏ប្រញាប់ធ្វើដំណើរទៅកាន់ទីនោះផងដែរដើម្បីជួយសង្គ្រោះប្អូនគាត់ហើយក៏បានចូលទៅសម្លាប់កូនចៅពួកអាក្រក់ច្រើនអ្នកមែនទែនជាមួយនឹងសមត្ថភាពពិសេសដូចជាសត្វសាហាវរបស់ខ្លួននេះប៉ុន្តែក្រោយមក Sergei ក៏រកឃើញថានេះគឺសុទ្ធតែជាអន្ទាក់សម្រាប់ដាក់គាត់តែប៉ុណ្ណោះហើយពួកអាក្រក់នឹងក៏បានបាញ់មីស៊ីលបំផ្ទុះអាគារនៅទីនោះដើម្បីឲ្យសង្កត់សម្រាប់ Sergei ផងដែរប៉ុន្តែដោយសារតែរាងកាយដ៏ខ្លាំងក្លានិងរឹងមាំរបស់ Sergei នឹងដុំថ្មអាគារធំធំទាំងនេះគឺហាក់ដូចជាមិនអាចសង្កត់សម្រាប់គាត់បានឡើយរួចបន្ទាប់ពីដឹងថាអត្តសញ្ញាណ Kraven the Hunter របស់ខ្លួននេះគឺបានបែកធ្លាយទៅហើយ Sergei នឹងក៏បាននាំ Calypso ទៅលាក់ខ្លួនជាបណ្ដោះអាសន្ននៅទីតាំងសម្ងាត់របស់គាត់ផងដែរនៅប្រទេសរុស្ស៊ីចំណែក Alexei ហើយនិង The Foreigner វិញក្រោយពេលរកឃើញថា Sergei ឬក៏ Kraven the Hunter មិនទាន់ស្លាប់បែបនេះពួកគេនឹងគឺក្តៅចិត្តខ្លាំងមែនទែនរួចក៏បានប្រមូលគ្នាគ្នាជាច្រើនអ្នកទៅរកសម្លាប់ Sergei ដល់ប្រទេសរុស្ស៊ីតែម្ដងហើយពួកវានឹងក៏បានប្រើ Dimitri ដែលជាប្អូនប្រុសនឹងធ្វើជានុយដើម្បីបញ្ឆោត Sergei ឲ្យចេញមកផងដែរហើយអាមួយ The Foreigner នឹងក៏បានប្រើថ្នាំសណ្ដំពិសេសមួយបាញ់ទៅកាន់ Sergei ផងដែរហើយថ្នាំសណ្ដំនឹងគឺមានប្រសិទ្ធភាពធ្វើឲ្យជនរងគ្រោះសមាសម័យឃើញភាពភ័យខ្លាចរបស់គាត់ហើយយើងក៏បានឃើញផងដែរថា Sergei នឹងគឺខ្លាចសត្វពីងពាងមែនតើអញ្ចឹងហើយក៏សមាសម័យឃើញសត្វពីងពាងជាច្រើនមករោមគាត់ផងដែរហើយប្រកាសណាស់ដែលនេះគឺជាតម្រុយនៃការប៉ះគ្នារវាងគាត់ជាមួយនឹង Spider-Man នឹងឯងហើយ Sergei វិញក៏ខំប្រឹងងើបឡើងមកដើម្បីប្រយុទ្ធតទល់ជាមួយនឹង The Foreigner ផងដែរប៉ុន្តែដោយសារតែថ្នាំសណ្ដំរបស់វានឹងគឺហាក់ដូចជាខ្លាំងពេកធ្វើឲ្យ Sergei នឹងគឺវង្វេងវង្វាន់វាយវាមិនត្រូវនោះឡើយ ប៉ុន្តែសំណាងល្អ Calypso ក៏បានបង្ហាញខ្លួនមកដល់ប្រើព្រួញមួយធ្វើការបាញ់ចំកណ្ដាលមកឲ្យមួយ The Foreigner នឹងនិងសម្រាប់វាចោលទៅហើយនៅពេលដែលឃើញថា Kraven នឹងគឺមានរបួសរាងធ្ងន់ដែរ Calypso នឹងក៏បានប្រើថ្នាំពិសេសរបស់នាងបញ្ច្រកឲ្យគាត់នឹងគឺមានកម្លាំងឡើងខ្លាំងមកវិញនិយាយទៅ Kraven ក៏ដូចជា Calypso នេះនៅក្នុង comic គឺជាដៃគូជួយគ្នាទៅមកនឹងឯងហើយបន្តមកទៀត Sergei ក៏បានធ្វើដំណើរទៅដេញតាម Rhino ម្ដងនិងជួយសង្គ្រោះប្អូនប្រុសរបស់គាត់ Dimitri ហើយ Sergei នឹងក៏បានប្រើ power ពិសេសរបស់គាត់បញ្ជានៅហ្វូងសត្វក្របីជាច្រើនមែនទែនឲ្យរត់ទៅហុំព័ទ្ធក៏ដូចជាស្ទាក់ផ្លូវឡានរបស់មួយ Rhino នឹងចំណែកឯ Rhino វិញនៅពេលឃើញបែបនេះគាត់នឹងក៏បានដោះទឹកសរោមថ្នាំចេញពីខ្លួននិងធ្វើឲ្យរាងកាយចាប់ផ្ដើមប្រែកាឡាពីមនុស្សធម្មតាក្លាយទៅជាមនុស្សសត្វរមៀមានស្បែកតាន់និងរឹងមាំខ្លាំងមែនទែនរួចគាត់នឹងក៏បានចេញទៅវាយគ្នាមួយស្មើជាមួយនឹង Sergei ឬក៏ Kraven the Hunter នឹងផងដែរ។ ហើយនៅក្នុងការប្រយុទ្ធនឹងដែរ Sergei គឺហាក់ដូចជាពិបាកក្នុងការវាយឲ្យមួយ Rhino នេះមែនតើដោយសារតែស្បែកវានឹងគឺរឹងក្រាស់ខ្មើកកំបិតកំភ្លើងដាវគឺកាប់បញ្ចូលនោះទេប៉ុន្តែ Sergei ក៏បានឃើញកន្លែងបញ្ចូលសារ៉ូមរបស់វានិងប្រើដែកធ្វើការចាក់ចូលទីនោះតែម្ដងហើយបន្តមកទៀត Sergei ក៏បានចងឲ្យមួយ Rhino នេះអូសជាមួយនឹងសត្វក្របីនិងធ្វើឲ្យហ្វូងសត្វក្របីជាច្រើនធ្វើការរត់ជន់យកជន់យកទៅលើ Rhino ផងដែរទោះជាស្បែកតានកាប់បញ្ចូលក៏ដោយប៉ុន្តែនៅពេលចំនួនសត្វក្របីរាប់ពាន់ក្បាលជន់យកជន់យកបែបនេះអាមួយ Rhino នឹងគឺឡើងចង់បែកខ្ទេចគ្រឿងក្នុងវាទៅហើយហើយបន្តមកទៀត Sergei ក៏បានសួរ Rhino ផងដែរថានរណាគេគឺជាអ្នកផ្ញើវីដេអូមួយនោះឲ្យវាចំណែកឯ Rhino នឹងក៏បានតបទៅវិញថាម្នាក់នោះគឺជាអ្នកជិតស្និទ្ធរបស់ Sergei នឹងឯងក្រោយមកទៀត Sergei នឹងក៏បានរកឃើញថាជនអាចកំបាំងទំលាយអត្តសញ្ញាណរបស់គាត់ឲ្យ Rhino បានដឹងនឹងការពិតទៅគឺជាឪពុករបស់ខ្លួន Nikolai នឹងឯងពលគឺដោយសារតែ Nikolai នឹងដឹងថា Rhino មករកសម្លាប់គាត់ដូច្នេះហើយក៏សម្រេចចិត្តឲ្យតម្រុយ Rhino នឹងទៅដេញតាមក៏ដូចជាតទល់គ្នាជាមួយនឹង Kraven the Hunter ដែលគាត់ដឹងថាជាកូនប្រុសរបស់ខ្លួនវិញចំណែក Sergei វិញនៅពេលដឹងអញ្ចឹងក៏ក្តៅចិត្តមែនទែនដែលឪពុករបស់គាត់ហ៊ានបន្ថយជីវិតកូនប្រុសទាំងពីរនាក់ដើម្បីសុវត្ថិភាពរបស់ខ្លួនឯងដូច្នេះហើយ Kraven នឹងក៏បានបញ្ជូនសត្វខ្លាឃ្មុំមួយឲ្យមកខាំសម្លាប់ Nikolai ចោលផងដែររយៈពេលមួយឆ្នាំក្រោយមកទោះជាឪពុករបស់គាត់ស្លាប់បាត់ពិតមែនប៉ុន្តែការងារជួញដូរគ្រឿងញៀននឹងគឺហាក់ដូចជានៅដំណើរការដដែលហើយ Sergei ក៏ភ្ញាក់ផ្អើលយ៉ាងខ្លាំងមិននឹកស្មានថាប្អូនប្រុសរបស់គាត់ Dimitri គឺបានឡើងធ្វើជាបងធំថ្មីទាល់តែសោះហើយ Dimitri ឥឡូវហ្នឹងក៏ទទួលបានការពិសោធន៍និងកើសមត្ថភាពពិសេសមួយអាចបន្លំប្រែកាឡាខ្លួនទៅជានរណាគេក៏បានដែរពលគឺដោយសារតែមួយ Dimitri នេះក៏ជា super villain របស់ Spider-Man ម្នាក់ទៀតដែរដែលមានរហស្សនាមថា Chameleon ដែលគាត់នឹងគឺអាចប្រែកាឡាបន្លំខ្លួនទៅជានរណាគេក៏បានដែរចំណែក Sergei វិញក៏បានទៅរកឃើញស្បែកសត្វតោដែលឪពុករបស់គាត់បន្សល់ឲ្យរួចក៏បានយកវាមកពាក់នៅលើខ្លួននិងបង្ហាញរូបរាងឯកសណ្ឋានរបស់គាត់ជា Kraven the Hunter នឹងឯងកុំភ្លេចចុច like និង Subscribe បើសិនជាចូលចិត្តហើយចុចខាងស្ដាំសម្រាប់មើលវីដេអូផ្សេងទៀត scan ខាងឆ្វេងសម្រាប់គាំទ្រការផលិតវីដេអូមួយនេះយើងជួបគ្នានៅវីដេអូក្រោយ។ Bye bye.